ដាំផ្កាដាំសួនអីហ្នឹងដំណើរការដល់យ៉ាងណាហើយទិដ្ឋភាពស្អាតយ៉ាងណាខ្ញុំនឹងផ្តិតយកមួយចែកជូនពុកម៉ែបងប្អូនយាយតាបានទស្សនាហើយវីដេអូមួយនេះជូនជាពិសេសសម្រាប់ពុកម៉ែបងប្អូនយើងដែលគាត់និយមតាមដានពីការអភិវឌ្ឍសាងសង់នៅក្នុងវត្តសតក៏ដូចជាកោះប្រជុំទេពឥឡូវខ្ញុំកំពុងតែស្ថិតនៅវត្តសតហើយកន្លែងដែលខ្ញុំកំពុងតែអង្គុយនេះគឺជាទីតាំងបល្ល័ង្កចុងកោះហើយថ្ងៃនេះខ្ញុំមានវីដេអូពិសេសមួយបង្ហាញពុកម៉ែបងប្អូនអំពីការអភិវឌ្ឍសាងសង់និងទិដ្ឋភាពថ្មីដោយបង្ហាញនៅក្នុងការបង្ហោះដ្រូនចែកជូនពុកម៉ែបងប្អូនយាយតាទាំងអស់គ្នាបានទស្សនាខ្ញុំបានផ្តិតយកនៅទិដ្ឋភាពទាំងលើទាំងក្រោមមួយវីដេអូនេះគឺពេញតែម្ដងចាប់តាំងពីខ្លោងទ្វារខាងមុខផ្លូវចូលវត្តពេញនៅក្នុងវត្តសតហើយមកបង្ហាញនៅក្នុងកោះទៀតហើយជឿជាក់ថាពុកម៉ែបងប្អូនយាយតាប្រកាសជាស្រឡាញ់ពេញចិត្តនៅវីដេអូមួយនេះហើយកុំភ្លេចជួយ share ម្នាក់មួយឥឡូវចង់ដឹងថាវីដេអូនោះទិដ្ឋភាពពេញយ៉ាងណាទៅតាមដានទស្សនាមួយខ្ញុំ